បាទជំរាបសួរបងប្អូនបាទនេះគឺជាកូនមន់ស្រែពូស្គួយចម្រុះពណ៌ណាបាទគឺចឹងជើងល្មៀតច្រើនបងប្អូនណាបាទវាមានខ្មៅក្រហមត្រសក់ចឹងទៅស្គួយមាសស្គួយកម្មកម្ៅលាយជាពូជមន់ស្រែយើងណាវាមានចម្រុះពណ៌អាយុបាន9ថ្ងៃហ៎បងប្អូនណាបងប្អូនមើលការកំផត់វាហើយស៊ីវិញមិនបាច់និយាយគេលឹងប៉ងបាទចឹងវាសបញ្ជាក់ថាមុនយើងមានសុខភាពល្អបងប្អូនណាបាទឃើញទុយមួយអត់ខ្លាខ្លំគឺយ៉ាប់អើយមុនណាបងប្អូនណាពិបាកខែប៉ុន្តែមើលសុខភាពវាបងប្អូនណាជើងល្មៀតខ្លាំងណាពួកហ្នឹងណាបាទស្គួយចម្រុះបាទនេះមាន50បាតបងប្អូនណាអាយុ9ថ្ងៃមើលស៊ីយកមើលរៀងគេយកលប៉ងបាទស្អាតបងប្អូនណាខ្មាប់រៀងបងប្អូនមើលច្បាស់បងប្អូនណាបាទនេះនៅខាងនេះទៀតបងប្អូនណាបាទខាងនេះអាយុបាន9ថ្ងៃដែរបងប្អូនណានេះខ្ញុំលេខទី2កុំឲ្យវាចង្អៀតពេកនេះមាន100ក្បាលបាទប៉ុន្តែបងប្អូនមើលរូបរាងគេមកកំម៉ប់ស៊ីលឹងគេលឹងប៉ងបងប្អូនមើលណាបងប្អូនមើលមុនតែសុខភាពល្អបងប្អូនមើលមុខវាមើលភ្នែកគេបងប្អូនឃើញហ្នឹងឃើញបើកទ្រុងខ្វាគឺរត់ផិលអត់មែនបើកទ្រុងខ្វាងាប់ឬក៏រួញកទេបងប្អូនណាបងប្អូនមើលតែធំស្មើគ្នាល្អណាស់បងប្អូនណាឃើញស្រឹបហ្មងណាបាទអញ្ចឹងកត្តាទាំងអស់នេះមិនមែនថាយើងចេះថាធ្វើបានទេបងប្អូនដូចខ្ញុំបញ្ជាក់ឲ្យបញ្ជាក់ទៀតគឺវាតាក់ទងនៅបច្ចេកទេសទៅលើការថែទាំវាណារួមនឹងចំណីបាទថ្នាំវ៉ាក់សាំងអីផ្សេងយើងដាក់ជំនួយវាវីតាមីនអញ្ចឹងបានមុនយើងចិញ្ចឹមទៅគឺវាខ្លាក្លប់ល្អបងប្អូនមើលណាឃើញទេបាទធំស្មើគ្នាល្អបាទនេះមាន100ក្បាលបាទនៅខាងនេះទៀតបងប្អូននេះក្រុមនេះអាយុបាន14ថ្ងៃហើយបងប្អូនណាស្អែក15ថ្ងៃទឹកហ្នឹងថ្ងៃសៅរ៍ដល់បាន2សប្តាហ៍ក្រុមហ្នឹងខ្ញុំធ្វើវ៉ាក់សាំងបាន2មុខហើយនេះបានយូកាសហើយនឹងកុំបារ៉ូហើយបងប្អូនណាបាទហើយស្គួយសតមាន100ក្បាលបាទបានទៅបងប្រុសនៅខាងរាជធានីភ្នំពេញណាកំងយកអាយុ2សប្តាហ៍បាទចឹងកុំមុនគឺអបងប្អូនមើលណាបើវាស៊ីគេឡងចង់បែកឡើងប៉ងហ្មងហើយរៀងគេកន្តុលបងប្អូនមើលនេះបងប្អូនមើលខ្ញុំថតឲ្យមើលមួយបងប្អូនណាចឹងបងប្អូនណាអានេះគឺស្គួយសត្វអត់មានសំពៅលាយទេណាបងប្អូនបាទគឺខ្ញុំរៀបចំទៅតាមបងប្អូនយើងកំងបាទចង់បានស្គួយសត្វគឺនឹងស្គួយសត្វអាយុ2សប្តាហ៍បាទ2សប្តាហ៍ខ្លាខ្លំល្អបងប្អូនណាអានេះខ្ញុំអត់ហ៊ានធ្វើសកម្មភាពយើងខ្ញុំកញ្ញាំងលឿនគឺមានន័យថាមុនវាផ្អើលវាធ្វើមុនយើងស្លន់អញ្ចឹងយើងធ្វើអីមួយយើងព្យាយាមធ្វើយឺតបងប្អូនណាធ្វើយឺតដើម្បីមុនយើងភ័យបាទឃើញទេបងប្អូនមើលបាទអញ្ចឹងនេះត្រូវបញ្ជាទៅម្ចាស់គាត់ស្អែកបងប្អូនណាបាទស្អែកជួយសត្វក្រុម2សប្តាហ៍បាទនៅខាងនេះទៀតបងប្អូនណាមុនយើងពេញទ្រុងអស់ហើយមុនអានេះអាយុបាន21ថ្ងៃហើយបងប្អូនណា21ថ្ងៃស្អែក22ហើយបាទនឹងវ៉ាក់សាំងបាន3មុខហើយណាអញ្ចឹងបើ2សប្តាហ៍នេះវ៉ាក់សាំងបាន2មុខណាគឺវ៉ាក់សាំងយើងធ្វើតាមអាយុបងប្អូននេះធ្វើអាយុកាសហើយនឹងកុំបារ៉ូក្រុមនេះបាទអានេះបានញូកាសលើកទី1កុំបារ៉ូហើយនឹងរំលឹកញូកាសហើយស្រេចតែម្ដងអញ្ចឹងបងប្អូនមើលការកំផុតនេះស្មើគ្នាស្រឹបហ្មងនេះស្គួយសតដែរបងប្អូនមាន100ក្បាលបាទក្រុមនេះបានទៅបងប្រុសនៅខាងស្រុកសំរងខេត្តតាកែវណាបាទគាត់បានកំងយកស្គួយសតអាយុ21ថ្ងៃចំនួន100ក្បាលបងប្អូនមើលធំណាបងប្អូនថោះល្អណាកំម៉ប់រៀងគេបងប្អូនមើលបាទកុំឲ្យខ្ញុំចេះថាហើយខ្ញុំថតឲ្យមើលជាក់ដែរឃើញបងប្អូនឃើញបាទបងប្អូនមើលនេះបងប្អូនណាមើលរៀងគេកន្តុលឲ្យស៊ីមើលគេ
xì là kê đơ ở trong ruồi vậy không con mới thì mình mới chẳng sẽ báo không con nè thấy xì lăng kê lăng pong trong pre kê mà đây là PVC trơn đơ ở trong ruồi tị tạ đi tì cái thuần về và con nó sợ phốt đó bằng con nè phốt đó nè có mập riêng kìa những con mới mới cho bà nó nó xuôi sọt và mà rồi bà nàyอายุใบสัปดาห์นะบางคนเนี่ยคือคนนั่งคนนอนนะคือทอมสมาร์ทเนี่ยละอ้อนะบางคนนะเคยเนี่ยอันนั้นคือคนมอนเยอะมันเยอะใครบ้านทอมสมาร์ทเนี่ยละอ้อจังนะคนบางคนมอนแปรเยอะนะจังเดี๋ยวเตะตรงโดยขยมปรับให้ปรับก็คือเตะตรงโดยปัจจัยกันเต้ก็โดยที่การไทยตัวเวียยังดังปีดำเรากาบอเวียมันยังไทยตัวเวียต้องคือเต่าถ้าคนมอนปีนี้เราอายุใบสัปดาห์นั้นจะไปเต่ากายคลามันใบผมทอดตกบานนะเรายังโยนเปลี่ยนนั่งได้นะบางคนมันยังจำเต้าคือเวียคลาคลอมหล่อไปทมทอดลื่นบางคนนะคนมอนตาการมาสกปรกหล่ออัดเมนปัญหาชื้อคือทมเลื่อนครับบางคนการลาไปซีบานพักบานเยอะไงบางคนเหมือนคือเวียทมสมอลเนี่ยสลับหมอขนาดเดียดนี่บางคนนี่บ่านั่งอยู่ใบสัปดาห์นี่ยังก็มองสกุยสัตบ่ามีอายุใบสัปดาห์นี่ให้นังปีสัปดาห์ขนาดไหนบ่านี่คือปีนึงจ้าคือกดโยสกุยสัตโดยขี้เนี่ยผ่านแต่ข้อตาอายุเลยนะบางลูกค้าที่ตรงขนมปิ้งกับโยอายุปีสัปดาห์นี่ตรงปีสัปดาห์น้องปูนใช่ไหมนี่เราเคยบองทางชอบสำรองแค่ตะแกรงกับโยใบสัปดาห์นี่คนบอลนะบางคนเลยใบเล็กกลมบ่า50 บาทนี่คือเมียนมาจ่าเลยนะบ่า50 บาทคือเมียนมาจ่าให้เป็นโอคันแคดกันได้ก็เชียร์เตะจนจ่าบอกชมนะก็จะสกุยจำรองบางคนนะบางคนเมื่อเนี่ยสะอาดนะบางคนนะมือเรียงเกะไอ้ทอมสมาร์ทเนี่ยđượcชมใหญ่ยังบางคนthấy cáiทอมสมาร์ทเนี่ยสลับจังหมอเนี่ยchương là miệt cho nó anh ấy có chương là miệt cho nó thế này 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 bà mà rồi các bạn ấy nâu ở tuần miền trà thì bang phồn này bang phồn này sẵn lạnh cũng quay chầm rọc phố này bang phồn vô krom đi đó thấm á bang phồn riêng kia là cầm mập và nâu mà rồi các bạn bốc xem tha tục thơ pui của anh mà sân đề bang phồn trao ca vô tục thơ pui to rồi cần chầm vô món sách bang phồn này vô krom đi tàu nó ở không non thế này con món sàiยังquay chầm rọc á vàสกปรกละบางคนนะที่นี่สกปรกละจูนฝาสร้างบ้านมาเลิกไอ้บางคนนะจุบันบนไงยังเคยอยู่การเลิกถิ่นมวยบ้านมาเลิกไอ้บางคนเมื่อแต่สกปรกแล้วเนี่ยบางคนเหมือนมั้ยใช่ไหมใช่ยันบางคนไปทมสมาร์ทเนี่ยสลับอันจังchỉ trongคอยสำหรับบองโอนแต่สลายโจจัดจังบ้านสกุยซอดมานี่หรือก็จังบ้านสมปูหรือก็จังบ้านกุยจำรอบางคนเตะโตมาเลยเตะเลยกรัมชมนะคือโซน83 3 8 9 2 0 2บ่าสันคือเรากาโกนมอนหรือก็ว่าสร้างนำตูพญัวบ่าคือข้างชมเมียนจังบางคนอาจจะโตบ้านตามเยอะเลยเตะเลยกรัมเลยชมปรับเอาใหม่นะบ่าคือโซน83 3 8 9 2 0 2อันนั้นคือเลยบอกชมตัวเลยเตะเลยกรัมหนึ่งใช้ตามมาดองบ่าจังบางคนอาจจะโตหมกชมบ้านนะเรากาพยับบางคนเตะมาขยมตัวหมอนะบางคนมอนเมนของสต็อกซับโดยกรมมาโรยนี่มาโรยกับบ้านนี่บ่าก็มองเพื่อบ้านเพียมตามดองอันนี้บ่านี่บางคนนะอันนี้เป็นเมนของสต็อกซับบ่าตัวเมนมาจักเทนะบ่าเนี่ยใหญ่แต่หมดไอ้คือขยมอัดตุกอ้อยที่คนมอนตามเมนเนี่ยน่ากดกำบังคือกดอัดเกาะกับบ้านหรือกระเวปดัดกับบ้านเนี่ยคือบ่าจังบ้านไหนอยู่นั่นคือพญาเต่าตามดองไงหนึ่งบ่าหรือก็ไงใส่ยังอยู่ตัวสาวตึกขยมตันนี้นะvà chăm sócคือขยมหลวงพ่อเลยขยมวัวบริเวณสักเวลาไอ้ท้องอันนี้เปิดพญาจุนดอกบางโอนเตนะภาษาตึกไอ้คือขยมอาจจะเรียกพญาจุนบ้านในคนม้วนนะมันถ้าคนม้วนว่าสร้างไม่บาปุยหรือก็ตู้ขยมให้บางคนขยมแต่เนเรียนก็สาวตึกหรือก็บางคนจังเรียนไปเจ๊เตะตะลึกการจังเชียมอนแทรกก็ขยมเรียนแบบเรียนได้เรียนรอสาวตึกเรียนเลี้ยมเจ๊เลี้ยมโยดเฟอคือบางคนเฟอเต้าแต่มาดองคืออันเมษามาดองเจ๊มาดองจักตีบางคนนะจังให้บันขยมพาเยือนจังเชียม
mình men chăm chắc là priêu chắc là smart đấy bang bốn lên first man nhà mấy môn rộp rồi rộp quần rộp mờn có báo mình vivo à chắc như tàu riêng ở trái hái xâm dân tôi chỉnh chấm cứ ok nè đây là chấm đôi tùm lúc chấp chứ chuyện lừa khuôn ai thay bảo rom khai nè hiện tình con môn chấm cho nên phải ngọt bà phanh ha khai để sao bang phụ đã miền chạy cái tên từ lời ca thay tôm vì càng chấm vì đó và bang phụ riêng này đăng ký chấm niên từ lời ca thay tôm vì thì lên mà rom lên khai lên chuối bang phụ cứ chấm đôi tùm lúc chất từ lời ca chấm mà bà ở dân phớ bị tối tấu tàu thông bang phụ nè nhưng bữa xưa bốn nhân ha họ trong đạm mì pram bà muối chừng châm xạ vô bọt thì sót bác con châm tàu rư trong bạn tạ côn mà rồi có ba là mình châm vô bọt thì sót bạn ok bác con lại xạ bàn ở trong châm bàn lọ để con muốn chồng chẳng ấy con mới này con mới chuyện đàn thế cái hai bên là siêu đáo cái đàn thằng họ con mới thế bà cũng mở nhiều lọ na mà chặt cuộn ấy cứ bàn thôi đang gặp bên chất đây mòn nữa cứ đang ngành chụp mót đây nó men thế nó bang phồn nó mình khuyên cho hành chạy bang phồn mở cái cứ thôm small kia sắp hay còn tol riêng kia phải xi với mạnh dây mà kê lần đờ lên trong ruồi vậy đã xi đang tích mà khả năng đi kia này áp xi tập đá rồi nha bang phồn mười xi ta xi ban phật ban hay đừng làm thôm lươn mượn muốn là bang phồn chẳng chỉ trong khói làm bong phụ này trâu cá khi tiện tông màu telegram mặc sớm một con riêng vành chỉ cho video nhưng mà đọc buổi này khi trên đọc pin thì hết chẳng là cuốn chân bong phụ xương phố chụp chơi giờ lời ca thì chăm bonsai từng óc nè